បាទសូមគោរពនឹងជម្រាបសួរត្រាពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ព្រៃដែរខ្ញុំម៉ាមមានអត្ថបទព្រមានមួយសម្រាប់ជនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាមកវិញហើយទីបំផុតអបស្គុនកញ្ញានិងស្វាមីត្រឡប់មកពីក្រេបទឹកឃុំនៅបរទេសប្រហែលជា 3 សប្តាហ៍រួចបង្ហោះសារយ៉ាងខ្លីថាបាទចុចចុច ចង់ដឹងថាគាត់បង្ហោះសារបាទយ៉ាងណានោះសូមទៅតាមដានជំនឹងខ្ញុំទាំងអស់គ្នាបាទភ្នំពេញប្រិមិត្តបាទដឹងហើយថាកាលពីថ្ងៃទី 26 ខែឧសភាឆ្នាំ 2019ដែលឡាយក្នុងថ្ងៃនេះបើយោងតាមប្រភពហ្វេសប៊ុករបស់គាត់បានមកហោសាយ៉ាងបាទខ្លីក្រោយពីត្រឡប់មកពីក្រេបទឹកឃុំវិញយ៉ាងដូចនេះថាបាទវិលត្រឡប់មកពីទីក្រុងភ្នំពេញវិញហើយមកបន្តការងារដល់មមាញឹករបស់ពួកយើងបាទបើចង់ជឿច្បាស់សូមទៅតាមដានរូបភាពរបស់គាត់បាទជាបន្ត បញ្ចាំងព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា